ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសវិលមកជួបគ្នាជាថ្មីនៅអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាអូននោះលោកអឹមជីវ៉ាបង្ហោះសារយ៉ាងចាក់ដោតទៅកាន់ក្រុមគ្រូពេទ្យមួយចំនួនសម្ដីឆ្លើយអសិលធម៌ព្រោះតែចាតើព្រោះតែអ្វីឥឡូវយើងមកតាមដានស្ដាប់ទាំងអស់គ្នាចាថ្មីនេះមានរឿងរ៉ាវដ៏ភ្ញាក់ផ្អើលមួយដែលលោកអឹមជីវ៉ាថាមានគ្រូពេទ្យមួយចំនួនសម្ដីឆ្លើយអសិលធម៌គ្រាន់តែឃើញអ្នកជំងឺកាន់បានបោសសចូលមន្ទីរពេទ្យមិនត្រួតពិនិត្យឲ្យបានត្រឹមត្រូវឬគ្រាន់តែឲ្យថ្នាំប៉ារ៉ាពីគ្រាប់ឲ្យពួកគាត់ត្រឡប់មកផ្ទះវិញដូចជាមើលងាយណាស់យ៉ាងណាមិញលោកអឹមជីវ៉ាដែលជាតារាសម្ដែងដ៏មានប្រជាប្រិយភាពក្នុងវិស័យសិល្បៈស្រាប់តែមានប្រតិកម្មចំពោះមន្ទីរពេទ្យមួយចំនួនពេលបានឃើញបានបោសសអ្នកជំងឺមិនព្រមត្រួតពិនិត្យឲ្យបានត្រឹមត្រូវឲ្យតែថ្នាំលេបហើយក៏ឲ្យពួកគាត់ត្រឡប់មកផ្ទះវិញបានបោសសជាបានមួយដែលចាប្រជាពលរដ្ឋក្រីក្រឬកម្មករកម្មការនីរោងចក្រគាត់តែងមានសង្ឃឹមជឿជាក់លើចាព្រោះថារាល់ពេលដែលពួកគាត់ទៅព្យាបាលនឹងអាចមានគ្រូពេទ្យដែលល្អនិងយកចិត្តទុកដាក់ចំពោះអ្នកជំងឺតែផ្ទុយទៅវិញបែរជាគ្មានអ្នកអើពើអ្វីសោះធ្វើឲ្យអ្នកជំងឺមានការឈឺចាប់ជាខ្លាំងតួយ៉ាងលោកអឹមជីវ៉ាបានបង្ហាញការមិនពេញចិត្តយ៉ាងដូចនេះថាថ្នាក់ដឹកនាំខាងលើគួរមានវិធានការពួកគ្រូពេទ្យមួយចំនួនដែលកាន់បោសសពេលខ្លះគ្នាឈឺមិនពិនិត្យឲ្យចាឲ្យថ្នាំប៉ារ៉ាពីគ្រាប់ទៅវិញមិនដឹងថ្នាក់លើដែលកាន់កាប់បោសសមកត្រួតពិនិត្យមន្ត្រីខ្លួនខាងក្រៅមានចរិតបែបណាសម្ដីឆ្លើយអសិលធម៌មើលងាយអ្នកជំងឺបើអស់លោកមិនជឿបន្លំខ្លាញ់ចាសសំទោបន្លំតាញ់ខ្លួនធ្វើជាអ្នកស្លៀកខោអាវរុជាដើរចូលទៅពេទ្យហើយហុចបានសរសេរចាឲ្យគេដឹងហើយថាចរិតពេទ្យខ្លះសម្ដីយ៉ាងម៉េចក្នុងនាមជាប្រជាពលរដ្ឋម្នាក់សូមឯកឧត្តមប្រធានជួយត្រួតពិនិត្យកូនចៅខាងក្រោមនិងប្រជុំជាមួយដៃគូនៅមន្ទីរពេទ្យនានាមួយចំនួនដែលធ្វើកិច្ចសហការជាមួយគ្នាឲ្យជួយពង្រឹងនិងយកចិត្តទុកដាក់ដល់ប្រជាពលរដ្ឋក្រីក្រផងដោយក្តីចាគោរពអឹមជីវ៉ាដូចនេះសូមថ្នាក់ដឹកនាំមេត្តាចុះធ្វើការត្រួតពិនិត្យនិងចាត់វិធានការចំពោះគ្រូពេទ្យណាដែលមិនធ្វើការពិនិត្យអ្នកជំងឺដែលបានចាប់អ្នកជំងឺចាដែលបានបោសសមើលងាយអ្នកជំងឺចាប្រើសម្ដីមិនសមរម្យចំពោះអ្នកជំងឺពិសេសគឺជនក្រីក្រដែលពួកគាត់មិនមានលទ្ធភាពនៅក្នុងការព្យាបាលចាអញ្ចឹងតើតោងនឹងអត្ថបទព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងចាសូមអរគុណបងប្អូនទាំងអស់គ្នាចាជាចុងក្រោយសូមជួយ Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា